បងប្អូនទាំងអស់គ្នាប្រិយមិត្តទាំងអស់ដែលតាមដាននៅវីដេអូ សន្យាគ្នាហើយយុបន្តិចទៅសម្លាញ់មួយមានប្រពន្ធគ្រប់លក្ខណ៍សម្លាញ់មួយទៀតមានប្រពន្ធខាត់លក្ខណ៍វេលាយប់ចូលដំណេកសម្លាញ់ដែលមានប្រពន្ធគ្រប់លក្ខណ៍នោះនិយាយគិតគ្នាជាប្រពន្ធថាយើងរកស៊ីអីឲ្យមានឆាប់ប្រពន្ធថាអ្នកចង់រកស៊ីអីក៏ខ្ញុំអោយត្បាញរវៃលក់ដូរខ្ញុំទទួលតាមមិនហេតុទៅទឹងទាស់ចិត្តអ្នកទេលុះកន្លងមក ពេលចូលដំណេកយប់ក្រោយទីនឹងប្តីនិយាយនឹងប្រពន្ធថានាងអើយបើគិតឃើញមុខរបរមុខរបរមួយមុខបើបានដូចកំណត់នឹងមានមាសប្រាក់ផ្ទាល់តុកថាដល់ងាយប្រពន្ធសួរប្តីថាក៏ធ្វើដូចម្តេចក៏បានងាយម្ល៉េះប្តីប្រាប់ប្រពន្ធថាជាច្រើនឆ្នាំកន្លងមកហើយនៅក្នុងសមុទ្រមានសំពើអ្នកចំនួនគប់ប្រទេសទាំងអស់ខ្លះសុខសប្បាយខ្លះលេចលង់របស់ទ្រព្យសពសារពើមាសប្រាក់កប់នៅបាត់សមុទ្រនោះច្រើនណាស់យើងគិតនាំគ្នាទៅបាយទឹកសមុទ្
มีนหอบนึงสลามาลูพองยืงตบใบตึกสมดอ่อยริงประปุ้นลือได้ปรับเฮ้ยก็ทเวตามบังกอบลูกปรึกลางรีบกรบประดับรวยก็นอมตือหมดสมดเฮ้ยตกดับใบมาหอบจำในอาหารดับมันอย่างสรุลตึกได้กันกันเจอมุยคอมใบตึกตัวเลยกกใบตัวแต่ดอกเปลือยใบเติบชกบริโภคลูกบริโภคใบรุ่ยนมใบประปุ่นใบตีดดอกละเงี้ยเติบตอบแต่เปลือกหลังนมพเนตัวใบตีดตัวแต่ละเงี้ยเติบนมพเนตหมกแต่หวิงบานใบบานจำนวนประมาณไงใบก่อชอบางไดเมื่อตึกสมดเฮยประปุ่นทาตึกสระสันดอกเฮยนิ่งประปุ่นฉลาดทาบ่โดยฉะนั้นยื่นคอมใบตือបើយូរណាស់ត្រូវកន្លះខែទៀតមុខជារីងអស់ហើយយើងចាប់យកត្រីធំតូចវះធ្វើងៀតផ្អកប្រហុកថ្លឹងលក់យកប្រាក់មួយទៀតយើងត្រូវកកាយយកមាសប្រាក់តុកថាចានក្បានដ៏មានតម្លៃនៅក្នុងសំពៅនេះទាំងប្រមាណដែលលេចលង់មកយូរឆ្នាំមកនេះមិនដឹងបើយកទៅណាអស់ទេថាហើយដល់ល្ងាចនាំគ្នាត្រឡប់មកផ្ទះវិញព្រឹកឡើងនាំគ្នាទៅបាយទៀតហើយនិយាយតែពាក្យដដែលដដែលដូចថ្ងៃមុនវងមច្ឆាក្នុងសមុទ្រស្ដាប់ឮដឹងដំណើរសពគ្រប់ភ័យបារម្ភខ្លាំងណាស់ជំរំគ្នាថាយើងមកជាស្លាប់ហើយម្ដងនេះគួរតែយើងនាំគ្នាទៅទូលស្ដេចត្រីអនសាសមុទ្រទើបរស់ជីវិតគិតហើយនាំគ្នាមុជហែលទៅដល់ស្ដេចត្រីទូលតាមដំណើរដែលបរោះប្រដីប្រពន្ធនោះបាយទឹកបាយទឹកសមុទ្រនោះស្ដេចត្រីដឹងហើយបង្កប់ត្រីទាំងប៉ុន្មានដែលទៅទូលនោះថាឯងរកគ្នាពំយកមាស5ក្រឡប្រាក់5ក្រឡនឹងຕົកថាផ្ទិលចានទៅឲ្យបរោះប្រដីប្រពន្ធនោះអង្វរគេឲ្យលែកបាយទឹកសមុទ្រទៅត្រីទាំងនោះក៏យកវត្ថុគ្រប់ចំនួនតាមស្ដេចត្រីបង្កប់រួចនាំគ្នាពំហែលមកដល់បរោះប្រដីប្រពន្ធនោះអង្វរសូមឲ្យលែកបាយទឹកសមុទ្រត្រីទាំងនោះក៏ហាមត់ខ្ជាក់ក្រឡមាសប្រាក់តុកថាផ្ទិលឲ្យបានដល់ប្រដីប្រពន្ធនោះបរោះប្រដីប្រពន្ធមានសេចក្តីត្រេកអរយ៉ាងពន់ពេកក៏ឈប់លែងបាយទឹកសមុទ្រពីថ្ងៃនេះតទៅនាំប្រដីប្រពន្ធរែកទូលជាជូនទៅទុកនៅផ្ទះតារតែអស់បរោះប្រដីប្រពន្ធក៏មានទ្រព្យសម្បត្តិច្រើនស្កើងរុងរឿងបានសេចក្តីសុខតរៀងទៅពរនីអំពីសម្លាញ់ដែលមានប្រពន្ធខាត់លក្ខកອດភ្នក់នឹករអនឹករលឹកដល់សម្លាញ់ហើយនាំប្រពន្ធទៅលេងផ្ទះសម្លាញ់ដែលមានប្រពន្ធគ្រប់លក្ខលុះឡើងដល់លើផ្ទះឃើញគេនៅរាប់អានចាំស្និទ្ធចាំចិត្តស្និទ្ធស្នាលដោយពីដើមគាត់គុណមើលរបស់ទ្រព្យប្រដាប្រដាក្នុងផ្ទះគេហើយនៅក្នុងចិត្តថាពីដើមសម្លាញ់គេមានទ្រព្យសម្បត្តិល្មមគួរសមទេឥឡូវនេះគេមានវោអ្វីបានក៏មានទ្រព្យសម្បត្តិច្រើនម្ល៉េះគិតហើយតើអូនប្រាប់សម្លាញ់ដែលមានទ្រព្យសម្បត្តិ
ថាសំឡាញ់អើយអញសប្តាហ៍នេះក្រលំបាកណាស់ចុះសំឡាញ់អីនេះរកស៊ីជំនួញយវិញក៏មានទ្រព្យសម្បត្តិច្រើនម្ល៉េះសំឡាញ់ដែលមានប្រពន្ធគ្រប់លក្ខថាសំឡាញ់អើយអញរកស៊ីបាយទឹកសមុទ្រតែពីអ្នកប្តីប្រពន្ធអញពេលព្រឹកទៀបភ្លឺប្រពន្ធអញដាំបាយគ្រប់ប្រដាប់លុះភ្លឺឡើងនាំគ្នាទៅបាយទឹកសមុទ្រល្ងីត្រឡប់មកផ្ទះវិញស្ដាយត្រីភ័យបង្កប់ត្រីបរិវារឲ្យពំយកមាសប្រាក់និងរបស់គ្រប់មកឲ្យអញឯសំឡាញ់មានប្រពន្ធខាត់លក្ខទាំងហើយក៏លាសំឡាញ់ដែលមានប្រពន្ធគ្រប់លក្ខគេក៏ឲ្យប្រាក់យកទៅចិញ្ចឹមជីវិតលុះត្រឡប់ទៅដល់ផ្ទះវិញពេលចូលដំណេកបរោះនោះនិយាយនឹងប្រពន្ធថាព្រឹកនេះឯងដាំបាយពីយប់រៀងរៀបប្រដាប់ឲ្យមានសំគ្រប់ព្រឺឡើងយើងនឹងនាំគ្នាទៅបាយទឹកសមុទ្រឲ្យបានមាសប្រាក់របស់ទ្រព្យដូចសម្លាញ់យើងលុះព្រឺឡើងមេខាត់លាក់ជាប្រពន្ធបានក្រោកបង្កាត់ភ្លើងឆេះហើយបានបើកខាប់វល់អង្គរអង្គរកំពប់ម្ដងមួយទូកដៃយកអង្គរទៅលាងកំពប់មួយទូកដៃទៀតច្រកអង្គរទៅក្នុងឆ្នាំងកំពប់ទៀតរហូតដល់ពុះបាយបាពុះមោះជាប់ពុះជាប់បាយកំពប់ទៀតច្រកអង្គរចំនួនល្មមឆ្អិនពេញឆ្នាំងបាយនៅតែកន្លះឆ្នាំងតលតែថ្ងៃណាស់ហើយទើបដួសដាក់កញ្ជើហើយបណ្ដាប្តីប្រពន្ធទៅបាយទឹកសមុទ្របាយទាំងខឹងទាំងជាបាយចំនួន5ថ្ងៃអស់វងមច្ឆាតូចធំផ្អើលផុតភ័យនិយាយគ្នាតថាបងអស់ប្តីប្រពន្ធពីណាមកបាយទឹកសមុទ្រទៀតហើយយើងពួកត្រីក៏សម្លឹងទៅវងចាំមើលចាំស្ដាប់ប្រពន្ធខាត់លាក់ប្រពន្ធខាត់លាក់បោកល្អីដែលបោកដែលបាយទឹកនោះហើយថាមកយូរថ្ងៃហើយមិនបានឃើញរបស់អ្វីសោះអត់មានឃើញអីទាំងអស់អញមិនខ្ចីទេអញលែងបាច់ហ៎ឆ្លោះប្តីប្រពន្ធជេរម្ដាយប្តីប្តីមិនចោលប្រពន្ធប្រកាច់ចំបាប់គ្នាប្រទីសម្ពុតគ្នាទៅវិញទៅមកតតែអាក្រាតទាំងប្តីប្រពន្ធលេខគេខ្មាស់នៅមកសម្ពុតហើយអ្នកទាំងពីរនាក់ថាខ្ញុំគេក៏ខ្ញុំគេចុះលែកបាច់ត្រីទាំងនោះឮថាលែកបាច់ក៏ត្រេកអរធូរចិត្តលែងសោកឲ្យមាសប្រាក់របស់ទាំងពួងត្រីទាំងនោះបានឃើញគេខ្មាស់បរោះប្តីប្រពន្ធក៏លោតសើចទាំងវងឯត្រីសណ្ដាយដែលសើចតលតែរយះមាត់បានជាមាត់ធំដូចគេហែករហូតមកដល់បច្ចុប្បន្ននេះបរោះប្តីប្រពន្ធគ្មានបានអ្វីសោះក៏លែងឆ្លោះគ្នានាំគ្នាដកសារាយប្តីមួយអំរែកប្រពន្ធមួយត្រនូលត្រឡប់មកផ្ទះវិញចាក់សារាយចោលនៅគៀនជញ្ជាំងឲ្យរលួយខូចអស់ទៅអូខេអ្នកគ្នាចឹងរឿងនេះយើងមើលឃើញអំពីតម្លៃអប់រំល្អមែនទែនបាទប្តីប្រពន្ធបាទខ្មែរយើងចេះថាប្តីប្រពន្ធបែរឆ្នាំណាគ្រប់នឹងហ្នឹងឯងអូខេអញ្ចឹងភីច្រើនគឺប្តីប្រពន្ធគឺច្រើនតែមានសន្តានស្តៀងគ្នាហាក់ប្រហែលគ្នាហ្នឹងឯងណាបាទមនុស្សយើងដែលភពជួបគ្នាដោយនិស័យដោយឧបនិស័យនេះមានថាគឺជាមនុស្សដែលមានចរិតមានទឹកចិត្តមានលក្ខណៈហ្នឹងស្តៀងគ្នាណាបាទអញ្ចឹងយើងឃើញថាប្រពន្ធបាទប្រពន្ធដែលមានលក្ខណាបាទហើយនឹងប្តីដែលជាប្តីល្អម្នាក់ហ្នឹងគឺថាគាត់រត់រកគ្នាទៅតែឃើញបាទហើយគាត់ចេះតែរកស៊ីគិតគូររកស៊ីយូរយូរទៅគាត់អាចនឹងខ្លាចទៅជាអ្នកដែលជួបផលប្រេងសំណាងដោយសារតែការខិតខំរបស់ខ្លួនឯងហ្នឹងឯងណាបាទជាងនៅក្នុងនេះយើងមានពាក្យមួយយើងហៅថានាងរត់រកអ្នកមេខាត់លក្ខរត់រកបាក់តុនសាអូខេអរគុណនៅក្នុងនេះយើងសិក្សាអំពីពាក្យថាលក្ខបតិចអូខេលក្ខហ្នឹងលកជើងខណតបាទណហើយនឹងឯសំយុគបាទតនគៀតអូខេលក្ខហ្នឹងគឺលក្ខណៈហ្នឹងឯងអញ្ចឹងមានន័យថាស្ត្រីមកស្ត្រីគ្រប់លក្ខមានថាគឺស្ត្រីឬក៏មនុស្សស្រីដែលមានលក្ខណៈពេញលេញជាមនុស្សស្រីគឺចេះទុកដាក់ការងារជើងឆ្នាំងចក្រានជើងឆ្នាំងផ្សេងៗនៅក្នុងផ្ទះបាទគឺជាការងារសម្រាប់ស្ត្រីដែលជាការងារដ៏ថ្លៃថ្នូរនៅក្នុងផ្ទះហ្នឹងឯងបាទនេះគេហៅថាស្រីគ្រប់លក្ខណៈ
ស្រីខាត់លក្ខណៈគឺស្រីដែលមិនពេញលក្ខណៈជាស្រីដែលមិនចេះប្រកបការងារនៅក្នុងផ្ទះហ្នឹងឯងបាទនេះគេហៅថាស្រីខាត់លក្ខណៈអូខេអញ្ចឹងនាងរកអ្នកពាក្យថានាងគឺសំដៅទៅលើមនុស្សស្រីដែលមានអាយុតិចជាងយើងហើយយើងស្រាវថានាងអ្នកហ្នឹងគឺសំដៅទៅលើប្តីហ្នឹងឯងបាទអញ្ចឹងបើពាក្យខ្មែរយើងណាពាក្យប្តីដែលហៅទៅប្រពន្ធនេះគាត់ហៅដោយសភាពរៀបសារគឺហៅថានាងរីឯប្រពន្ធប្រពន្ធវិញគាត់ហៅប្តីគាត់ដោយសភ
នោះប្រុសដែលសុភាពបរោះដែលជាប្តីល្អនឹងឯងអញ្ចឹងនាងរត់រកអ្នកមេខលៈរត់រកអាបាក់តុនសាអូខេអញ្ចឹងបាក់តុនសានេះបាទតុនសាគឺសំដៅទៅលើឧបករណ៍មួយដែលវាគឺជាដែកមូលឬក៏ដែករាង4ជ្រុងហើយវាស្រួចបើខាងចុងនឹងឯងបាទស្រួចខាងចុងដែកហ្នឹងហើយយើងភ្ជាប់ដែកនោះបាទតាំងពីគុលសាស្ត្រាមានគឺគុលដូចជាអាវុធនៅដូចជាបថៅកដាវកំបិតអីផ្សេងៗទៅណាបាទដូចជាប្រខេអីជាដើមបាទអញ្ចឹងពីគុលដងកំបិតដងប្រខេហ្នឹងហើយមានន័យថាយើងភ្ជាប់តុនសាហ្នឹងទៅរកដងហ្នឹងណាបាទហ្នឹងគឺតុនសាហ្នឹងហើយអូខេបាទអញ្ចឹងន័យថាអបៈតុនសាមានន័យថាគឺតុនសាដែលគ្មានបានការបាទគឺដងអាវុធនៃគ្មានបានការនឹងឯងណាអូខេបាទអញ្ចឹងនេះគឺពាក្យខ្មែរយើងបាទសម្ដៅលើប្តីប្រពន្ធណាប្រពន្ធគប់លក្ខគឺជួបជាមួយនឹងប្តីល្អម្នាក់ប្រពន្ធខាតលក្ខគឺជួបជាមួយនឹងអាបាក់អន្តនសានឹងឯងអូខេបាទយើងមើលទីហោស័ព្ទនៅក្នុងរឿងយើងនឹងឯងណាបាទបាទយើងឃើញមួយទៀតគឺវិរិយភាពគឺសេចក្តីអត់ធ្មត់បាទសេចក្តីតស៊ូព្យាយាមហ្នឹងណាគឺតែតំណមកនៅលទ្ធផលល្អជាសំខាន់បាទទោះបីជាអាចយូរឬឆាប់ក៏ដោយណាបាទហើយសេចក្តីអត់ធ្មត់នេះគឺវាអាចជំនះរាល់ឧបសគ្គហើយអាចទទួលបានលទ្ធផលរហូតដល់លទ្ថផលខ្លះយើងនឹកស្មានបន្តទៅដល់សោះថាយើងអាចធ្វើបានក៏ប៉ុន្តែវាបែរទៅជាអាចកាត់ឡើងបាននៅចំពោះមុខយើងនឹងស្រស់ស្រស់តែម្ដងណាអូខេបងប្អូនរឿងជាច្រើនណាស់ដែលមនុស្សយើងដែលគ្មានណាដែលយល់ឃើញថារឿងនោះអាចកាត់ឡើងបានសោះក៏ប៉ុន្តែវាកាត់ឡើងបានពិតប្រាកដមែនដោយសារតែសេចក្តីព្យាយាមដ៏មោះមុតរវាងមនុស្សដែលធ្វើការងារនោះជាពិសេសមនុស្សដែលសហការគ្នាបាទយើងមើលដូចជាបាក់ទឹកសមុទ្របាទតាមពិតទៅនៅក្នុងភាពជាក់ស្ដែងណាគឺគ្មានទេគ្មានការបាក់ទឹកសមុទ្រណាឲ្យរីកបានឡើយណាបាទគ្មានជាដាច់ខាតណាបាទក៏តែនៅក្នុងនេះគឺគាត់និយាយបង្ហាញនៃធៀបណាបាទនៃធៀបតាគឺនៃធៀបថាមនុស្សដែលមានទឹកចិត្តយ៉ាងមោះមុតនៅក្នុងការងារណាដែលមានឆន្ទៈបាទយ៉ាងមោះមុតស្រួចបាទហើយគ្មានថ្ងៃគាត់ថាបោះបង់បាទគឺចោះដៃធ្វើយ៉ាងសកម្មណាបាទតែមិនមានការបោះបង់សោះឡើយគឺច្បាស់ណាស់គឺអាកម្លាំងចិត្តហ្នឹងគឺវាស្រូបទាញនៅផលហ្នឹងឲ្យហុចមកគៀកគៀករបស់គាត់រហូតរងចាំថ្ងៃដែលទទួលបានផលយ៉ាងពិតប្រាកដអូខេបាទនេះគឺជាកម្លាំងទឹកចិត្តគឺវាស្រូបទាញនៅបាទលទ្ធផលឲ្យមកគៀកគៀកយើងហើយយើងនឹងបានវាបាទក្នុងរយៈពេលឆាប់ឬក៏យូរហ្នឹងឯងបាទក៏ប៉ុន្តែយើងមើលប្រពន្ធពីរនាក់ទៀតដែលខាតលក្ខហ្នឹងឯងយើងឃើញថាគាត់តបាច់បាទតបាច់ទឹកដូចគ្នាក៏ប៉ុន្តែដោយសារចិត្តគាត់គឺជាចិត្តដែលខ្វះវិរិយភាពគឺខ្វះសេចក្តីព្យាយាមហ្នឹងឯងណាបាទដូច្នេះសល់តែបន្តិចបាទគាត់អាចនឹងទទួលបានជោគជ័យផងដែរក៏ប៉ុន្តែដោយសារតែអាវិរិយភាពនោះវាមិនទាន់ពេញបាទមិនទាន់ពេញមិនទាន់ពុះពោខ្លាំងចំទូណាដូច្នេះគាត់បាត់បង់ប្រយោជន៍បាទហើយគាត់មិនទទួលបាននៅអ្វីដែលគាត់អើសម័យឃើញថាចង់បាននោះឡើយនេះដោយសារតែការបោះបង់បាទការបោះបង់ដូច្នេះរឿងធំជាច្រើនដែលសម្រាប់បានគឺសម្រាប់ជាមួយនឹងបាទសេចក្តីព្យាយាមយ៉ាងមោះមុតដោយគ្មានការបោះបង់អូខេហើយបង្ហាញពីពាក្យសេចក្តីភាពនៃស្នេហារវាងមនុស្សពីរនាក់ដែលមានការសហការគ្នានេះគឺជាជីវិតមួយដែលពោពេញទៅដោយអត្តន័យខ្លឹមសារបាទប្រិយប្រពន្ធដែលស្បោះតោជាមួយគ្នាបាទដែលមានអាកប្បកិរិយាស័កសមជាមនុស្សថ្លៃថ្នូរបាទដែលចេះទុកដាក់នៅក្នុងកិច្ចការផ្សេងៗនៅក្នុងការខិតខំរកស៊ីការងារផ្សេងៗអូខេគឺទទួលបាននូវលទ្ធផលល្អបែបនេះឯងបាទ
chừng rừng đi mê là năng mê xôm năng ọc này bàn tàu chỉ phải bây giờ nó không chịu bật bỏ dương tạm dạ cả sắp nâu rương tương lai ở đây nhóm bàn này tính cứ chỉ rương ở bình mà dưỡng cứ chỉ rương đầm nào cả thao bởi chìa bây đây bà rộng bà rán dưỡng dễ to to thì bà rộng bà chạy bỏ này thường ai ok chẳng đầm lại ọc rộng cư mình nó không cực rương đầm bốn ai tàu chỉ mê tiên chịu bật bàn ok bà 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 hãy bấm chuông chim mình toàn subscribe thế và mong muốn ai nên cho lượt biết tha subscribe để biết nhà bỏ cả hòm nắng hãy cho vô cần lấy xin nhà cần nắng hãy cho vô biết tha get notification ok và chương chụp nhiều bản sân chụp nhiều video cày tham điện ok ok